ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបណ្ដុះនៅសមត្ថភាពដើម្បីថែរក្សាព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋដ៏មានតម្លៃក្នុងប្រជាណាចក្រកម្ពុជានេះចឹងនៅក្នុងប្រធានបទនេះសូមសម្ដេចអង្គទីទាំងមូលបានជ្រាបថាមុននឹងបានយល់អំពីខ្លឹមសារទាំងឡាយដែលតាក់ទងទៅលើពាក្យថាវិបស្សនាសន្តិភាពការអភិវឌ្ឍផ្លូវចិត្តសិតតែជាមានតំណែងតំណងទៅលើជីវិតប្រចាំថ្ងៃរបស់យើងគ្រប់គ្នាទាំងអស់ដែលខានពុំបានឡើយអញ្ចឹងនៅក្នុងនិយមន័យនេះវិបស្សនាជាបញ្ញាពិចារណាឃើញច្បាស់ទៅតាមសភាពពិតឬក៏ប្រាជ្ញាពិចារណាឃើញច្បាស់ទៅតាមដំណើរនៃសង្ខារតាមសភាវៈនៃបរមត្តគឺរូបបរមត្តនាមបរមត្តដែលប្រព្រឹត្តទៅក្នុងសមញ្ញលក្ខណៈគឺអនិច្ចំទុក្ខអនត្តាដែលមានសភាពព្រឹត្តទៅសោះសូន្យដើម្បីលះបង់នៅកិលេសដែលជាគ្រឿងសៅហ្មងជាហេតុនាំឲ្យមានសេចក្តីទុក្ខក្នុងជីវិតប្រចាំថ្ងៃនេះចឹងខ្លឹមសារដោយសេចក្តីសង្ខេបនេះចង់បញ្ជាក់ថាក្នុងពុទ្ធសាសនាយើងមានទាំងគន្ធរៈទាំងវិបស្សនាទុរៈគន្ធទុរៈដែលយើងបានវិភាសាហើយសិតតែជាមធ្យោបាយមួយដ៏សំខាន់ដើម្បីកោះបំពើងឲ្យឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធសម្រាប់យើងទាំងអស់គ្នាទាំងព្រះសង្ឃទាំងពុទ្ធបរិស័ទដើម្បីសិក្សាប្រតិបត្តិហើយប្រធមនេះតើផ្ដល់អ្វីខ្លះសម្រាប់យើងគ្រប់ព្រះអង្គគ្រប់រូបចឹងនៅក្នុងបរិបទពុទ្ធសាសនាខ្ញុំគណៈអាត្មាភាពសូមលើកយកនៅប្រសូតមួយដែលមាននៅក្នុងខត្តកនិកាយតន្តបិដកខត្តកនិកាយលេខ64ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងយ៉ាងជាក់ច្បាស់អំពីសន្តិភាពចឹងត្រូវទៅតាមបរិបទរបស់យើងក្នុងការពិភាក្សានេះសន្តិភាពនេះនៅក្នុងព្រះសូត្រនោះបានលើកឡើងថាសន្តិនេះមានន័យថាសេចក្តីស្ងប់ឬក៏ការប្រព្រឹត្តទៅដោយសេចក្តីស្ងប់ស្ងាត់ដល់ក្រៃលែងនៅក្នុងពាក្យសន្តិភាសាបាលីនេះព្រះអង្គបានបែងចែកជា3សមតិសន្តិតទាំងកសន្តិអចន្តសន្តិចឹងនៅក្នុងខ្លឹមសារនីមួយនេះដោយពាក្យថាសមតិសន្តិស្ងប់ដោយសេចក្តីសន្មត់នៅក្នុងបច្ច័យបិដកលោកបញ្ជាក់ថាគឺជាការកម្ចាត់បងនៅទិដ្ឋិទាំង62ប៉ុន្តែដោយបរិបត្តិនៅក្នុងនេះយោងទៅតាមវិបស្សនាឲ្យតម្រូវទៅតាមលំអលំអនៃសន្តិយើងអាចនិយាយពាក្យថាទៅជាសិលវិសុទ្ធិបាន ទ
ព្រោះហេតុអីព្រោះថាសមតិសន្តិនេះគឺជាកុសលធម៌ដែលព្រះសម្មាសម្ពុទ្ធឲ្យជំរះពីខាងដើមបានដល់សិលនិងទិដ្ឋិនេះគឺបើសិលនេះមិនទាន់បានស្អាតទេអត់អាចធ្វើនៅទិដ្ឋុជុកម្មង្ករោតេឲ្យត្រង់ទៅលើពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធបានទេឯចំណែកតទាំងកសន្តិនេះគឺសំដៅការអប់រំចិត្តក្នុងឈានសមាបត្តិជាកិច្ចបដិបត្តិមួយដ៏តឹងរ៉ឹងរបស់ពួកសាមណៈទាំងឡាយដែលមានសទ្ធាជ្រះថ្លានៅក្នុងពុទ្ធសាសនាអចន្តកសន្តិគឺសំដៅយកបញ្ញាវិបស្សនាគឺសំដៅយកបញ្ញាវិសុទ្ធិសទ្ធិចឹងនៅក្នុងន័យដើម្បីបានបង្ហាញអំពីដំណើរពាក្យថាសន្តិភាពឬក៏បល័យសន្តិនេះក្នុងអង្គពិធីឲ្យបានស៊ីជម្រៅខ្ញុំកណាគ្រាន់តែលើកខ្លះដើម្បីនឹងបានបញ្ជាក់ក្នុងតួនាទីរបស់យើងទាំងអស់គ្នាតែតកតងទៅក្នុងសមតិសន្តិនេះឯងនៅក្នុងបរិបទពុទ្ធសាសនាពុទ្ធបរិស័ទទាំងកុហកទាំងបព្វជិតសិតតែជាអ្នកមានសទ្ធាជ្រះថ្លាអ្នកមានសទ្ធាជ្រះថ្លាក្នុងដែលពិតប្រកបទើបអាចបម្រើព្រះពុទ្ធព្រះធម៌ព្រះសង្ឃបានបើសទ្ធាក្នុងឯងមិនមានតន់ឫសគល់ច្បាស់លាស់ទេមិនអាចការពារថែរក្សារតនត្រ័យនេះបានទេចឹងតើសទ្ធាដែលជាឫសគល់សម្រាប់យើងម្នាក់ដែលលះបង់ដើម្បីបម្រើនៅក្នុងពុទ្ធសាសនាសម្រាប់ទីពឹងទីរលឹកនោះវាតកតងអីខ្លះទៅតាមពុទ្ធិកាតកតងទៅទី1ទស្សនកាមោសីលវតੰដែលយើងមកកាន់ពុទ្ធសាសនានេះគឺឲ្យតម្លៃទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងខ្លាំងណាស់ទៅលើកម្មទៅលើវិបាកទៅលើកម្មជារបស់ខ្លួនជាពិសេសទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងដែលយើងបានធ្វើទុកក្នុងចិត្តចំពោះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដល់ឲ្យយើងចង់ឃើញចង់ដឹងចង់សេពគប់ជាមួយនឹងការត្រាស់ដឹងរបស់ព្រះពុទ្ធរហូតដល់យើងជាសមណៈហ៊ានលះបង់ពីផ្ទះពីសម្បែងមកសាងប្រភ្នោះបួសជាបព្វជិតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យតម្លៃសទ្ធានេះជាអចលសទ្ធានេះជាអរិយទ្រព្យសទ្ធានេះជាសទ្ធាពីជាងជាពូជបុណ្យបបេកតបញ្ញតាមិនដឹងកសាងនឹងវាច្រើនប្រហែលអីទេបងបានអាចមកជួបនៅក្នុងពុទ្ធសាសនានេះរហូតបានហ៊ានលះបង់សាងប្រភ្នោះជាភិក្ខុសាមណេរទៅជាឧបាសកឧបាសិកាហើយលះបង់ដើម្បីបម្រើនៅក្នុងព្រះពុទ្ធសាសនានឹងឯងមានសទ្ធាទី1នឹងឯងហើយត្រូវធ្វើអីទៀតតើគ្រាន់តែលះមកបួសជាភិក្ខុសាមណេរជាបាសកបាសិកាប៉ុណ្ណឹងឬថានៅឯងសទ្ធម្មੰសុណាតិនេះយើងពិភាក្សាគ្នានេះសទ្ធម្មੰសុណាតិស្ដាប់ដោយសេចក្តីគោរពរៀនដោយសេចក្តីគោរពត្រេះរិះពិចារណាដោយសេចក្តីគោរពត្រត្រង់ដោយសេចក្តីគោរពយកទៅបដិបត្តិទូមានកាយវិចារចិត្តคล้ายទៅជាសមណសច្ចៈបុត្រคล้ายទៅជាបាសកបាសិកាត្រៃរតន៍ពេលណាដែលយើងបានសេពគប់បានស្ដាប់ហើយបានធ្វើឲ្យ
វិថីជីវិតរបស់យើងផ្លាស់ប្ដូរពីអកុសលមករៀនរស់នៅជាមួយនឹងកុសលពិទូមានព្រានបដៅរបស់អង្គព្រះសម្មាសម្ពុទ្ធដូរពីលោភៈទោសៈមោហៈទៅជាអលោភៈអទោសៈអមោហៈនេះសន្តិជាសន្តិបើបដូរបានលោកថាសទ្ធានឹងហិតដ៏អស្ចារ្យវិន័យមច្ឆេរបល្ល័ង្កអាចលះបង់មច្ឆរិយៈមច្ឆរិយៈចិញ្ចឹមជីវិតនៅក្នុងសុចរិតជាសមាអាជីវៈសមាអាជីវៈចឹងបុគ្គលដែលមានសទ្ធាទាំង3នេះបុគ្គលនឹងឯងហើយទើបថែរក្សាការពារព្រះពុទ្ធព្រះធម៌ព្រះសង្ឃឲ្យមានទីពឹងទីរលឹកហើយបានខ្ជាប់ខ្ជួនសិក្សាប្រតិបត្តិទៅតាមធម៌វិន័យរបស់អង្គព្រះសម្មាសម្ពុទ្ធព្រោះបុគ្គលនឹងមានសទ្ធាច្បាស់លាស់ហើយមានបញ្ញាហើយស្ថិតនៅក្នុងសមាទិដ្ឋិចឹងយើងពិភាក្សាទោះបីជាពាក្យខ្លះក្រោតក្រៀតពាក្យខ្លះក៏ប៉ះពាល់ប៉ុន្តែក្នុងនាមជាពុទ្ធសាសនិកជនត្រូវតែពិភាក្សាត្រូវតែឲ្យយោបល់គ្នាដើម្បីធ្វើយ៉ាងម៉េចយើងទាំងអស់គ្នាជាអ្នកទទួលខុសត្រូវក្នុងយុគសម័យនេះទទួលទាំងខុសត្រូវទាំងត្រូវទាំងព្រះបរិយ័តទាំងការបប្រតិបត្តិទើបធ្វើឲ្យមន្ទិលទាំងអស់នេះផុតចាកអំពីមច្ឆាទិដ្ឋិបើផុតចាកអំពីមច្ឆាទិដ្ឋិហើយយើងមានលទ្ធភាពច្រើនណាស់សិតតែជាមនុស្សបន់ជាសមាទិដ្ឋិហើយត្រូវការអប់រំចិត្តនឹងឯងនេះមានសេចក្តីស្ងប់ជាមួយនឹងគុណពុទ្ធគុណពធគុណប្រសង្ឃនេះសិតតែជាអារម្មណ៍របស់សន្តិហើយពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិដែលយើងបានយកនៅព្រះពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកត្រង់សរណគមណੰឥឡូវយើងទីពឹងហើយប៉ុន្តែដល់មឿងមិនដឹងទេគមណੰនឹងគឺឲ្យដល់ថាមានអីឲ្យដល់សទ្ធាបញ្ញាទើបក្នុងដួងចិត្តរបស់យើងនេះជាសមាទិដ្ឋិស្មោះត្រង់នៅក្នុងព្រះពុទ្ធសាសនាស្មោះត្រង់នៅក្នុងព្រះពុទ្ធសាសនាស្មោះត្រង់នៅក្នុងនាមយើងជាពុទ្ធបរិស័ទដើម្បីការពារវប្បធម៌ប្រពៃណីព្រះពុទ្ធសាសនាជាតិខ្មែររបស់យើងនេះឲ្យគង់វង្សបានឲ្យគង់វង្សបាននេះសន្តិក្នុងនោះមិនមែនត្រឹមតែសមាទិដ្ឋិប៉ុណ្ណឹងទេត្រូវវត្តប្រតិបត្តិនៅកិច្ចការទាំងឡាយនៅក្នុងពុទ្ធសាសនានេះទាំងគន្ធរៈទាំងវិបស្សនាទរៈពេលណាដែលយើងមានសទ្ធានឹងមុតមមហើយយើងឃើញគុណបរតនត្រ័យបន្លោះហើយមានការសក្ការោតិគរុការោតិមាននេតិពោជេតិបរមាយបរិបត្តិបូជានេះមួយថ្ងៃមួយថ្ងៃនឹងនឹកគុណពុទ្ធគុណពធគុណប្រសង្ឃនឹងឯងបំរើសពគ្រប់បែបយ៉ាងទើបយើងមានដេកជះក្នុងការសាងនៅបារមីធម៌អត់ពីព្រះសម្មាសម្ពុទ្ធទៅយើងទាំងអស់គ្នានេះជាអ្នកបន្តនៅអាយុជីវិតពុទ្ធសាសនាបន្តទៅលើធម៌វិន័យរបស់អង្គព្រះសម្មាសម្ពុទ្ធមិនឲ្យបាត់ពន្លឺនៃសច្ចធម៌ឲ្យព្រះសង្ឃពុទ្ធបរិស័ទគ្រប់ចំនួនទាំងអស់ថែរក្សានៅពុទ្ធឱវាទគ្រប់5000ព្រះភាសាដោយមានគុណបរតនត្រ័យជាទីពឹងទីរលឹកឲ្យទៅដល់អាចយកអារម្មណ៍ពុទ្ធពធប្រសង្ឃមកទុកនៅក្នុងចិត្តនេះបានបើទុកអត់បានទេសិល5នេះអត់ធន់ជាមួយនឹងកិលេសសិល8នេះអត់ធន់ជាមួយនឹងកិលេស
សិល10សិលភិក្ខុសិលសាមណេរនេះអត់ធន់ទេព្រោះសទ្ធានេះឯងជាគុណជាតិមួយចងក្រៀកដូចជាមេតបចឹងបញ្ញាដូចជាអាវុធរបស់មេតបចឹងបានអាចកាត់ផ្ដាច់នៅមច្ឆាទិដ្ឋិទៅជាសមាទិដ្ឋិសទ្ធាហត្ថាមហាមនីបើសទ្ធានេះជាឫសគល់នៃសមាទិដ្ឋិហើយដៃទាំងគូនេះទទួលនៅសមាទានសិលនឹងមកទុកនៅក្នុងចិត្តសម្រាប់យោនិសោមនសិការៈជាទីពឹងទីរលឹករបស់យើងមានភាពស្ងប់កាយស្ងប់វាចាស្ងប់ចិត្តហើយពេលណាត្រឹមតែមានសិល5ចឹងសន្តិភាពសមតិនៅក្នុងសមាទិដ្ឋិនៅក្នុងសិលនេះគ្រាន់តែមានសិល5ធ្វើឲ្យរាគៈទោសៈមោហៈទ្រោមភ្លាមមានសិល5ជាប់ភ្លាមចឹងសន្តិភាពនឹងកើតពីខាងក្នុងអាចរក្សាកាយល្អវាចាល្អភ្លាមហើយមានកម្លាំងកាយកម្លាំងចិត្តក្នុងការសិក្សាក្នុងការប្រតិបត្តិក្នុងការទូមានខ្លួនយើងនឹងបានគ្រាន់តែមានសិល5យើងមានចិត្តស្ងប់ឈ្មោះថាយើងឈ្នះខ្លួនយើងហើយក្នុងពុទ្ធសាសនាលោកពោលថាបើអ្នកទាំងឡាយមិនតន់ឈ្នះខ្លួនឯងទេកុំព្យាយាមយកឈ្នះអ្នកដទៃនាំមាន2នាំឲ្យដេកកើតទុកអញ្ចឹងលោកបណ្ដោះនៅសមត្ថភាពខ្លួនយើងជាអត្តសទ្ធិជាមូលដ្ឋានគ្រឹះមូលដ្ឋានគ្រឹះចឹងពេលណាដែលយើងមានសទ្ធាដូចដៃទាំងគូយើងទទួលមកសីលសង្វរៈព្រះភិក្ខុសាមណេរបាសកបាសិកាចេះសង្រួមព្រោះសិលនឹងរៀងខ្លួនវិសុងអត់មាននរណារក្សាឲ្យប៉ុន្តែព្រះអង្គត្រូវមានគោលដៅមួយសេពគប់នឹងពួកសប្បុរសព្រះមហាថេរៈព្រោះហេតុអីព្រោះសិលរបស់យើងជួនកាលជាបឋុជននេះនៅតែឯងសិលនេះជួនកាលដាច់ជួនកាលធ្លុះជួនកាលប្រព្រឹត្តជួនកាលប្រពីលបើនៅចិត្តព្រះថេរៈនៅចិត្តឧបជានៅចិត្តគ្រូបានរៀនបានសូត្របានអាស្រ័យជាមួយនឹងពួកបណ្ឌិតពួកសប្បុរសចេះដាស់តឿនទូមានព្រានប្រដៅឲ្យមានសតិមានបញ្ញាមានហិរិអតបៈសំបីតែយើងបួសក្នុងពុទ្ធសាសនាជ្រះថ្លាជាមួយពុទ្ធមែនប៉ុន្តែបើអត់នៅជាមួយគ្រូបាអាចារ្យទេខ្ជិលនមស្ការទៅទៀតបងប៉ុន្តែបើនៅជាមួយគ្រូបាអាចារ្យដឹកនាំចេះនមស្ការរហូតផឹកងាកប៉ុន្តែបើនៅតែឯងអត់ទៅងើបទេណាទោះបីយើងលះបង់ថាមកបួសជាភិក្ខុសាមណេរក៏ដោយប៉ុន្តែកិលេសនឹងវាហុំព័ទ្ធគ្រប់សង្កត់សង្កលេសធម៌នឹងគ្រូតគ្រៀតណាគ្រូតគ្រៀតណាយ៉ាងត្រូវតែមានសិលសង្វរៈមានស្មារតីសតិសង្វរៈត្រូវដាស់តឿនថាអាត្មាអញជាអ្នកបួសមកអញជាបាសកបាសិកាត្រូវមានសតិត្រូវមានស្មារតីដឹងខ្លួនឯងអញ្ចឹងអូបើដឹងតែអញ្ចឹងនោះមិនបាច់ហត់សម្ដេចគ្រប់ព្រះអង្គទេដាច់បាច់ហត់ឯកឧត្តមរដ្ឋមន្ត្រីដាស់តឿនណែនាំអីទេគឺតែតាមព្រះទៅចប់ហ្នឹងអញ្ចឹងណាតែចេះជាងព្រះតាចេះចប់ត្រូវមានសតិគ្រប់អង្គអ្នកមានសិលមិនមែនអ្នកមានវិបត្តិទេអ្នកមានសិលគឺអ្នកមានសតិស្មារតីរឹងមាំមកបួសពុទ្ធសាសនាមានសតិនេះគឺមិនមែនមនុស្សខូចចិត្តទេមិនមនុស្សបាក់ទឹកចិត្តទេមិនមែនជាមនុស្សមានវិបត្តិទេសទ្ធាបញ្ញារក្សានៅសតិនឹងមុតមមណាស់បានអាចថែរក្សាធម៌វិន័យរបស់អង្គព្រះសម្មាសម្ពុទ្ធជាពិសេសសិលនឹងឯងបើសតិមិនគ្រប់គ្រាន់ទេមិនបាច់តែសិក្ខាបទ227ទេតែ5ហ្នឹងក៏ថែមវត្តផងតែ5ហ្នឹងក៏ថែមជាប់ផង
ចឹងសិតតែជាបុគ្គលមានសតិមានបញ្ញាត្រូវការអប់រំចិត្តអាស្រ័យរឿយកុំធ្វេសប្រហែសកុំគិតទុកថាវិបស្សនានេះជាធម៌បុរាណជាធម៌ដ៏មានធម៌ពលសម្រាប់មនុស្សជាតិគ្រប់រូបសំបីតែពួកអឺរ៉ុបឥឡូវគេស្វែងយល់អំពីការអប់រំចិត្តដើម្បីអភិវឌ្ឍនឹងការអប់រំធនធានមនុស្សឲ្យមានសក្តានុពលទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីអភិវឌ្ឍសង្គមឲ្យមានសន្តិភាពបើអត់គុណធម៌នឹងទេมันអាចទៅរួចទេហត់នឿយអ្នកមានសិលមានវិរិយៈសង្វរៈណាស់សេចក្តីប្រឹងប្រែងព្យាយាមទប់ទល់ជាមួយនឹងកិលេសហ្នឹងណាអត់មានខ្ជិលអត់មានច្អូសទេអត់មានល្អូអត់មានរទាំថាអូបាក់ណាស់សំណុកណាស់ណាឲ្យបួសខ្លួនឯងបួសខ្លួនឯងសម្បោឧបជាបំបានបួសឯអត់យើងមួយចុះមួយបួសខ្លួនឯងចឹងវិរិយៈព្យាយាមប្រឹងប្រែងសង្រួមខ្លួនឯងសិក្សាប្រតិបត្តិខ្លួនឯងយកចិត្តទុកដាក់ខ្លួនឯងនៅក្នុងធម៌វិន័យខន្តិសង្វរៈត្រូវអត់ធន់ផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តអ្នកដឹកនាំបើអត់មានសេចក្តីអត់ធន់ទេអត់មានសិល្បៈនៃជីវិតคล้ายទៅជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញទេត្រូវមាត់គេរហូតហ្នឹងធ្វើងាប់មិនក្តីក៏អត់មានប្រយោជន៍អីដែរខ្វះសេចក្តីអត់ធន់ងួនចិត្តអាចបត់បែនតាមកលៈទេសៈគ្រប់ពេលគ្រប់វេលាទាំងអស់ការអត់ធន់នេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរណាស់នៅក្នុងឱវាទបាតិមោខន្តិបរមង្គតបោតៃតខាសមណៈសក្យបុត្រជាបុត្ររបស់តថាគតដើម្បីទៅព្រះនិព្វាននេះជាមិនមែនជាមនុស្សទុនខ្សោយទេជាមិនមនុស្សអែលទេមនុស្សរឹងប៉ឹងណាស់អត់ធន់ណាស់បានហ៊ានលះបង់អ្វីសពគ្រប់បែបយ៉ាងសម្រាប់ជាបញ្ញខេត្តសម្រាប់ជាទីពឹងរបស់មនុស្សទាំងទេវតាសម្រាប់ជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់ជនច្រើនគ្នានេះជនច្រើនគ្នានេះចឹងព្រះសម្មាសម្ពុទ្ធមានពិធីមានឧបាយឲ្យយើងនឹងទាំងទ្រឹស្ដីទាំងអនុវត្តពុទ្ធសាសនាបើយើងទ្រឹស្ដីច្រើនពេកខៀលអនុវត្តហើយព្រោះព្រះអង្គប្រៀបរួចហើយធម៌តថាគតច្រើនដូចជាស្លឹកឈើនៅលើផែនដីឯតថាគតបានត្រាស់មកសម្ដែងធម៌ប៉ុន្តែស្លឹកឈើនៅលើបាតដៃអញ្ចឹងបានន័យថាការដែលព្រះអង្គបានសន្សំពេញបុណ្យបារមីដែលធ្វើនឹកដូចស្លឹកឈើនៅលើផែនដីប៉ុន្តែទៅសម្ដែងនេះតិចតួចដូចស្លឹកឈើនៅលើបាតដៃប៉ុន្តែបើយើងយកការនិយាយដូចស្លឹកឈើនៅលើផែនដីការធ្វើរបស់យើងដូចស្លឹកឈើនៅផែនដីហើយតិចចាស់យើងវាអត់មានប្រសិទ្ធភាពក្នុងការអនុវត្តថាច្រើនពេកយូរឆ្លុះគ្នារង្គៀសគ្នាសៅមងលេងទុកចិត្តគ្នាចាញ់ប្រៀបគ្នាតិចតួចប្រកាន់គ្នាទៀតនឹងថាច្រើនចឹងបង្រៀនទាំងទ្រឹស្ដីទាំងបដិបត្តិនឹងឲ្យស្មើទៅបានយើងអាចឃុំក្រងរក្សាដំណើរនៃជីវិតទាំងកាយទាំងចិត្តរបស់យើងនឹងបានល្អញាណសង្វរៈទៅជាបុគ្គលមានសិលនេះជាបុគ្គលថ្លៃថ្នូរជាបុគ្គលមានបញ្ញាជាបុគ្គលមានគុណធម៌ណាគុណធម៌ណាទើបអាចរកនៅសន្តិស្ងប់កាយស្ងប់វិជ្ជាស្ងប់ចិត្តបាទនេះត្រឹមតែចំណែកនៃសមតិសន្តិពេលណាដែលសត្វលោកមានសន្តិល្អកាយល្អវិជ្ជាល្អចិត្តល្អពេលនោះគណៈនោះមានមង្គលល្អអ្នកខត្តរិកល្អហើយមានមង្គលល្អមានអ្នកខត្តរិកល្អអរុណរះល្អហើយពន្លឺល្អហើយ
គណៈនឹងយាមទាំងឡាយដែលប្រព្រឹត្តទៅជប់មួយថ្ងៃមួយសិតដែលជាសេរីមង្គលទាំងអស់24ម៉ោងអតីតកន្លងទៅក៏មង្គលបច្ចុប្បន្នថ្ងៃនេះ24ម៉ោងក៏កំពុងតែមានមង្គលស្អែកមកដល់ក៏មានមង្គលដែរឲ្យតែមានសន្តិនេះកាយល្អវិចារល្អចិត្តល្អបានព្រះអង្គមានបន្ទូលថាបណ្ឌិតទាំងឡាយមិនមានសេចក្តីប្រមាទចេះថែរក្សាកាយវិចារចិត្តប្រកបដោយបញ្ញាឆ្លៀសវៃបុគ្គលនោះកើតមកកំពុងតែរកនៅប្រយោជន៍ឲ្យខ្លួនប្រយោជន៍លោកនេះឲ្យខ្លួនមានន័យណាស់ក្នុងពុទ្ធសាសនាបើយើងអត់បានយល់ទេយើងអត់មានរកប្រយោជន៍ឲ្យខ្លួនបានទេមានតែរករឿងឲ្យខ្លួនរកទោសឲ្យខ្លួនឲ្យបញ្ហាជីវិតឲ្យខ្លួនម្ល៉េះហើយសង្គ្រាមគឺលោភៈទោសៈមោហៈកើតហើយយកកាយយកវិចារណាទៅចរចាត្រូវគ្នាអត់ទេនេះសន្តិនៅក្នុងពុទ្ធសាសនានេះគឺសកម្មភាពរបស់យើងដែលប្រព្រឹត្តទៅចំណុចទី2តតង្គៈសន្តិការអប់រំចិត្តចឹងការអប់រំចិត្តនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបង្ហាញអ្វីសពគ្រប់បែបយ៉ាងវត្តអារាមវត្តនិងអារាមវត្តប្រតិបត្តិអារាមជាទីរីករាយស្រស់ថ្លាពុទ្ធបរិស័ទចូលទៅឲ្យរីករាយឲ្យស្រស់ថ្លាឮតែសូរសៀងនៃព្រះធម៌កុំឲ្យឮសូរសៀងតែទាស់គ្នាបានคล้ายទៅជាវត្តអារាមអារាមៈនេះជាទីរីករាយចង់ទៅចង់កសាងចង់បដិបត្តិចង់ផ្ញើខ្លួននៅក្នុងវត្តនេះតតារាមនេះជាទីរីករាយចឹងទៅមានអីព្រៃស្ងាត់ទៀបគល់ឈើតូបស្ងាត់អ្វីស្ងាត់ដែលមានបរិស្ថានល្អដើម្បីសិក្សាដើម្បីប្រតិបត្តិសិក្សាប្រតិបត្តិជាគោលដៅមួយដែលព្រះសម្មាសម្ពុទ្ធពេលណាដែលយើងធ្វើការហត់នឿយទៅសម្រាប់ខ្លះគឺកម្មដ្ឋានអភិរមសងំទូមានចិត្តឲ្យចិត្តនឹងមានសេចក្តីស្ងប់ឲ្យសេចក្តីល្អទទួលអារម្មណ៍បរិសុទ្ធដើម្បីជំនួយដល់ផ្លូវចិត្តរបស់យើងបានកាយចិត្តនេះមានលទ្ធភាពក្នុងការបំពេញនៅការងារបន្តទៅទៀតកុំភ្លេចក្នុងការអប់រំចិត្តញាតិញោមកាលណាម្ចាស់គ្រប់ព្រះអង្គយើងជោគជ័យបានបណ្ឌិតបានការងារល្អមានទ្រព្យមានសម្បត្តិប៉ុន្តែប្រយ័ត្នតែខូចចិត្តនឹងស្អីក៏អស់ដែរតែខូចចិត្តនឹងសំបីតែសឹងសំបីតែសម្រានក៏អត់លក់ដែរឲ្យតែចិត្តនេះមានវិបត្តិហើយចិត្តនឹងបញ្ហាជាងគេណាចិត្តនេះជាប្រធានចិត្តនេះជាប្រធានចិត្តនេះជាប្រមុខចិត្តនេះជាអធិបតីចឹងត្រូវការដោះស្រាយបញ្ហាអាហារផ្លូវចិត្តគឺការអប់រំចិត្តព្រះអង្គទ្រង់សម្ដែងថាឧបាយនៃការទូមានចិត្តនៅក្នុងសមថៈសមថៈ40សំបីពុទ្ធធានសតិធម្មមានសតិសង្ឃានសតិសីលានសតិចាគានសតិនេះជាដើមសិតតែជាអារម្មណ៍ក្នុងការអប់រំចិត្តបើចិត្តរបស់យើងនឹងរវើរវាយចិត្តរបស់យើងនឹងគិតច្រើនពេកចិត្តរបស់យើងនឹងរាយមាញដែកដងខូចចិត្តពិបាកចិត្តខ្វល់ខ្វាយចិត្តបាក់ទឹកចិត្តលែងធ្វើអីកើតទាំងអស់លែងធ្វើអីកើតទាំងអស់ចឹងការអប់រំចិត្តនៃព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យតម្លៃក្នុងការអប់រំចិត្តនឹងឲ្យបានស្អាតឲ្យបានបរិសុទ្ធឲ្យបានតាំងមាំនៅក្នុងអារម្មណ៍តែមួយក្នុងកុសលអារម្មណ៍តែមួយក្នុងកុសលបើអារម្មណ៍តែមួយក្នុងកុសលកុសលេនធម្មេនធម៌ដែលជាកុសលគឺជាធម៌ឆ្លៀសមិនអប់រំបិទភ្នែកអត់ដឹងអីមែនទេមិនសមាធិឯហ្នឹងកុសលេនធម្មេន
ដែលតាំងនៅក្នុងកុសលអារម្មណ៍តែមួយបរិសុទ្ធនេះចំពោះតែចិត្តណាដែលឆ្លៀសវៃប្រកបទៅដោយបញ្ញាញាណសម្បយុទ្ធទៀតណាចឹងត្រូវការបញ្ញាថ្នាក់សន្តិនិងការអប់រំចិត្តនៅក្នុងពុទ្ធសាសនាយត្តយោមរវល់កណាមចាស់រវល់មិនក៏បានខណកសមាធិបិទភ្នែកទៅ5នាទីដកដង្ហើមតិចស្ងប់សាយមេត្តាធម៌សម្រានសឹងស្រួលងើបមកវិញស្រឡះមុខមាត់នមស្ការបន្តិចតួចសាយមេត្តាធម៌ទៀតមានសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តអ្នកណាជួបក៏ញឹមណាស់ប៉ុន្តែបើធុញទ្រាន់នៅក្នុងចិត្តមកមកទៀតអញហ្នឹងមិនតាន់គេនិយាយផងភ័យហើយបងអង្គនិយាយឲ្យឆាប់មិនការអីហ្នឹងភ័យហើយបញ្ហាវាច្រើនពេកចឹងបញ្ហាផ្លូវចិត្តនេះជាបញ្ហាដ៏សំខាន់ណាស់អនណាក៏ខណកសមាធិតិចតួច5នាទី10នាទីអត់កុំគិតថាអូសមាធិនឹងវាឈួតវាអីកុំប្រមាទសមាធិព្រះបាបធ្ងន់ណាស់បងបើធ្វើមិនធ្វើអត់ទៅទុកឲ្យគេធ្វើកុំនិយាយអញ្ចឹងនាំឲ្យបាបនាំឲ្យបួសឲ្យបន្ទុកជាមួយនឹងព្រះសម្មាសម្ពុទ្ធហ្នឹងណាសមាធិភិកវេភិអវថៈសមាហិតោភិកវេភិក្ខុយថាភូតាំងបជានិតិមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយចម្រើនសមាធិចិត្តរបស់អ្នកដែលតាំងល្អហើយមមួនហើយនឹងណោហើយយថាភូតាំងបជានិតិរមែងនឹងគប្បីឃើញជាក់ច្បាស់យថាភូតាំងគឺជីវិតផ្ទាល់ខ្លួនរបស់អ្នកពិតគឺកាយនិងចិត្តរូបបរមត្តនាមបរមត្តទាំងឯងឃើញជីវិតរបស់យើងពិតតើគួរទៅណាគួរធ្វើអីគួរបំពេញយ៉ាងម៉េចដែលអាត្មាអញមកនៅក្នុងពុទ្ធសាសនារហូតដល់អាត្មាអញជាអីអាដាមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាទៀតអញ្ចឹងសិតតែអ្នកខ្វល់ខ្វាយទាំងអស់ហត់នឿយមួយថ្ងៃគឺជាអ្នកខ្វល់ខ្វាយទៅកិច្ចការទាំងអស់ទាំងឯងជាខណកសមាធិមួយគ្រាន់តែធ្វើឲ្យចិត្តយើងនឹងអោនទៅមโนទ្វារាវចនៈអោនទៅដោយអាណាបានសតិដឹងដង្ហើមចូលចេញបរកម្មជីវ័នចេញចូលភ្ជាប់បន្តិចចឹងទៅបដោះនិស័យចឹងទៅមកកណៈ5នាទី10នាទីអីហ្នឹងក៏ដកដង្ហើមវែងចឹងទៅងើបទៅក៏ល្អទៅហើយអ្នកខ្លះមានសទ្ធាទៅឧបចារសមាធិបានតម្កល់ចិត្តនឹងឯងនឹកបានច្រើនទៅ1ម៉ោងទៅ1ម៉ោងកន្លះទៅប៉ុន្តែឲ្យដឹងអារម្មណ៍ហ្នឹងហើយឲ្យដឹងថាអូកាន់យកអារម្មណ៍ណាដោយអាណាបានសតិឲ្យដឹងច្បាស់អាណាបានសតិកុំកាន់យកអារម្មណ៍អាណាបានសតិទៅដឹងពុទ្ធោអត់ទេអានឹងខុសអារម្មណ៍ខុសទីគូចោនៃការធ្វើសមាធិឲ្យតើមានគ្រូមានអីច្បាស់លាស់រៀនអីក៏មានគ្រូដែរអបណាសមាធិបានដល់ឈានសមាបត្តិការអប់រំចិត្តយើងខំបដោះនៅក្នុងពរិជាណាចក្រកម្ពុជាដែលមានប្រសង់ចេះធ្វើសមាធិបាសកបាសិកាហត់នឿយមកចូលរួមនៅក្នុងសមាធិគាត់យល់ដឹងអំពីពធជ្រះថ្លាទំនុកបំរុងក្នុងព្រះពុទ្ធសាសនាទៀតប៉ុន្តែសមាធិនេះសូមប្រគេនកណ្ដាលចាស់គ្រប់អង្គឲ្យដំរំត្រីដែរតើតបណ្ដាមទីអីជួនកាលសមាធិខ្លះក៏វារញ៉េរញ៉ាយដែរណាពិបាកណាស់បើមានតែគ្នាអីបន្តិចបន្តួចអង្គុយបិទភ្នែកមានសិស្សមានគុណទៅណាបារមីអីណាសេងនឹងក៏មានដែរប្រហែលអត់បានទេរឿងនេះពិបាកជាងគន្ធរៈទៀតតើប្រយ័ត្នទាំងអស់គ្នាថែទាំហ្នឹងហើយមុនផងសមាធិទេបានគេស្គាល់អីច្រើនបារមីចូលក៏ដោយហ្នឹងណាធ្វើឲ្យប៉ះពាល់សតិអារម្មណ៍ដល់ថ្នាក់ដឹកនាំទៅទៀត
អ្នកដែលចូលចឹងឆាប់ប៉ះពាល់ណាឆាប់ប៉ះពាល់ដល់ថ្នាក់ដឹកនាំដល់ពុទ្ធសាសនាហើយដំស្រាប់ហើយរឿងទាំងអស់នេះនឹងវាសិតតែមានទាំងវិជ្ជមានទាំងអវិជ្ជមានប៉ុន្តែយើងរក្សាបែបផែនអ្វីដែលជាវិជ្ជមានលើកទឹកចិត្តដោយសារនៅពុទ្ធមណ្ឌលបាសនទុរៈទៅតាមប្រព័ន្ធរបស់គណៈសង្ឃនិយុហ្នឹងហើយមកអីនេះដាច់មេធាឬគណៈសង្ឃធ្វើតាមម៉េចលោកណែនាំយ៉ាងម៉េចធ្វើចឹងទៅពាក់ចពោក្រហមគេចឹងទៅហើយណាអត់គេទៅពណ៌កាក់ខ្នោទៅចឹងទៅប៉ុន្តែបើគេឲ្យដូរក្រហមទាំងអស់សាធុធ្វើតាមអត់ប្របាក់អីគ្រាន់តែអ្នកបួសឲ្យប្របាក់រឿងចពោអីទេហ្នឹងហើយឲ្យតែសុខដុមរមនាអាស្រ័យសាមគ្គីគ្នាល្អនិមន្តតាមដំណើរចឹងហើយអ្នកចម្រើនបប្រតិបត្តិនៅក្នុងពធនេះណាក្នុងពធនេះបើយើងបានសិក្សាហើយដើម្បីងាយស្រួលក្នុងការពាល់ត្រូវនៅក្នុងអារម្មណ៍ជាអបច្ចតាជាអ្នកប្រាថ្នាតិចហ្នឹងហើយព្រោះអបច្ចតានេះវាជាលោភៈចិត្តចឹងតតដោះប្រាថ្នាតិចបដិពោតទាំង10អីតដោះបន្តិចទៅណាបានអាចចម្រើនធម៌ទៅបប្រតិបត្តិធម៌ទៅឆាប់កើតសន្តោសៈសន្តោសតាមមានតាមបានវិវេកត្រេកអររីករាយកន្លែងស្ងប់ស្ងាត់ព្រៃស្ងាត់ទៀបគល់ឈើតូចស្ងាត់ចេះស្ងាត់ខ្លួនឯងចេះដឹងថាកន្លែងនោះស្ងាត់ព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រេកអររីករាយណាស់កន្លែងស្ងប់ស្ងាត់នេះអសង្សកៈកុំជាប់ពុកណៈច្រើនពេលណាដែលយើងចេះអប់រំចិត្តចេះលះបង់វិរិយារម្ភៈត្រូវមានអតបិសេចក្តីប្រឹងប្រែងព្យាយាមដុតកម្ដៅនៃកិលេសបានធ្វើឲ្យចិត្តរបស់យើងនឹងសន្តោស្ងប់ស្ងប់អ្នកស្ងប់សន្តិភាពនៃពាក្យថាតទាំងៈនឹងសន្តិនឹងវាស្ងប់បងដោយសារស្ងប់នឹងឯងបានអាចធ្វើឲ្យចិត្តរបស់យើងនេះនឹងដោះស្រាយទៅលើបញ្ហាអ្វីសពគ្រប់បែបយ៉ាងបើអត់ស្ងប់អត់ស្ងាត់ទេវាអត់ស្ងៀមទេញោមងាយទេចឹងហ៎សន្តោនៅត្រូវស្ងាត់ស្ងប់បនិតោចិត្តស្ងប់នឹងចិត្តនឹងឯងថ្លាស្អាតបរិសុទ្ធអង្គលោមើសាកលោមើមួយឆ្នាំអីលោមើឬក៏មួយអាទិត្យ10ថ្ងៃមួយខែ2ថ្ងៃអាចស្ងប់ស្អាតបរិសុទ្ធនឹងបានពេលណាដែលចិត្តរបស់យើងស្ងប់អាសេចនកោមានសភាពសទន់តិចអើយបាច់ស្រោចទឹកទេតិចឯងហ្នឹងនោះបាច់គេទៅសើទេការងារនឹងទទួលដោយរីករាយពេញចិត្តពេលណាដែលយើងធ្វើបានសុខាចវិហារោជាទីអាស្រ័យដែលយើងទាំងអស់គ្នាចង់បានសេចក្តីសុខណាពេលណាដែលមានសេចក្តីសុខក្នុងសមាធិបាបកេវូបសមេតិដោយសារពពួកនិវរណៈដែលជាគ្រឿងសៅមងកខ្វក់ក្នុងចិត្តហ្នឹងយល់វាអស់ទៅដូចជាទឹកដែលយើងចម្រោះជាคล้ายទៅជាទឹកសុទ្ធចិត្តរបស់យើងនឹងក៏វាសុទ្ធស្អាតទឹកបេះដូងមកទូកដៃដែលពេលណាដែលចិត្តស្អាតថ្លាបរិសុទ្ធព្រះសម្មាសម្ពុទ្ធមានបញ្ញាញាណឃើញច្បាស់មួយសែនចក្រវាលដោយសារតែទឹកបេះដូងដ៏ស្អាតបរិសុទ្ធដែលមានចិត្តចេតសិកដែលបានអប់រំទូមានហើយទើបអាចធ្វើឲ្យព្រះអង្គទៅប្រោសប្រទាននៅក្នុងបតៃបិដកដែលឃើញព្រះអង្គណាប្រោសប្រទានសត្វច្រឡំឯងអត់ទេនេះសច្ចធម៌នេះពិតប្រកបណាស់បើសេចក្តីស្ងប់នឹងហើយសទ្ធារបស់យើងនេះសទ្ធាពលៈនឹងមុតមមហើយ
ណាវិរិយៈសេចក្តីប្រឹងប្រែងព្យាយាមរបស់យើងនឹងរឹងមាំហើយសតិរបស់យើងនឹងមានស្មារតីគ្រប់ហើយសមាធិក្នុងការតម្កល់ហើយបញ្ញាគ្រប់គ្រាន់ហើយម្ល៉េះហើយញ៉ាំងនៅអ្វីក៏តែងបានសម្រេចដែរចិត្តស្ងប់ចិត្តបរិសុទ្ធនេះជាកុសលរាសីជាបញ្ញរាសីដែលព្រះអង្គទ្រង់សម្ដែងនៅកុសលរាសីសូត្រអ្នកទាំងឡាយចង់បានកំណកបុណ្យរាសីបុណ្យគឺចម្រើនអប់រំចិត្តនៅក្នុងសមថកម្មដ្ឋានបស្សនាកម្មដ្ឋានឬក៏សតិប្បដ្ឋានបដិបត្តិពេលណាដែលចិត្តរបស់យើងស្ងប់ចិត្តរបស់យើងនឹងមានសន្តិទី3នេះអចន្តសន្តិជាប្រាជ្ញាឃើញច្បាស់នៅក្នុងអរិយសច្ចៈឃើញច្បាស់នៅក្នុងអរិយសច្ចៈតែតាមលំដាប់នៃញាណលំដាប់នៃញាណនៃតួវិបស្សនាអញ្ចឹងនៅក្នុងសំណួរនោះក៏មានថាអ្វីដែលតួវិបស្សនាតួវិបស្សនាមាន3ក៏មាន5ក៏មាន9ក៏មាន16ក៏មាន18ក៏មាន3គឺមាននៅក្នុងបរិញ្ញា3មាន5នៅក្នុងវិសុទ្ធិទាំង7ប៉ុន្តែឫសគល់2ប៉ុន្តួ5នៅក្នុង9វិបស្សនាញាណទាំង9មាននៅក្នុង16វិបស្សនាញាណ16មានច្រើនទៅទៀតសិតតែជាលំដាប់នៃតួរបស់វិបស្សនាដើម្បីឃើញនៅសភាវៈនៃបរមត្តធម៌លំដាប់មួយនឹងឯងពេលណាដែលយើងឃើញជាក់ច្បាស់ហើយបញ្ហាទាំងឡាយអ្វីទាំងអស់យើងទទួលបាននៅជីវិតរបស់យើងទៅតាមវិធីសាស្ត្រនៃរូបមន្តវិបស្សនានេះគឺធ្វើឲ្យយើងមានសមត្ថភាពក្នុងការអភិវឌ្ឍទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងនៅក្នុងសង្គមឲ្យមានសន្តិភាពយូរអង្វែងបានយូរអង្វែងបាននេះប្រយោជន៍ទី1ជាទិដ្ឋធម្មសុខវិហារយៈនេះសេចក្តីសុខផ្លូវកាយផ្លូវចិត្តដោយការអប់រំចិត្តនេះជាគុណជាតិមួយដ៏ប្រសើរហ่ะសុខមិនមែនប៉ុណ្ណឹងឯងញាណទស្សនៈឃើញនៅចក្ខុវិស័យយើងពុទ្ធកសិក្សាវិបស្សនាព្រះពុទ្ធសាសនាសិតតែមានចក្ខុវិស័យគោលដៅរបស់យើងដែលត្រូវដើរហ្នឹងហើយតើតអប់រំចិត្តបើមិនតាន់អប់រំចិត្តទេយើងទាំងអស់គ្នានៅស្មានឡើយទេសតិសម្បញ្ញញ្ញៈមានស្មារតីខ្ពស់ណាស់នឹងទីបំផុតអាសវៈការអស់ទៅនៃកិលេសដែលជាគ្រឿងសៅមងនឹងឯងបានព្រះអង្គថាអ្នកទាំងឡាយបើមិនមានសន្តិទាំងខាងដើមកដាលខាងចុងទេកុំគិតថាអ្នកនឹងពុះកែដោយអំណាចនៃពពួកអកុសលបើអ្នកអត់មានបញ្ញាទេពីព្រោះព្រះអង្គលោកសម្ដែងនៅក្នុងអីយល់ជុំកាលណាម្ចាស់ព្រះអង្គបរមត្តទីមនីមហាដេកាមានធម៌5ស្តៀងនឹងញាណស្តៀងនឹងអ្នកសម្រេចគុណធម៌ចឹងទី1គឺលោភៈទី2មោហៈទី3ទិដ្ឋិទី4វិតកៈទី5វិចារៈធម៌ទាំង5នេះបើសម្ពយុទ្ធជាមួយនឹងចិត្តណាហើយចិត្តនោះคล้ายទៅជាអីវិញ្ញូជាតិកោដូចអ្នកប្រាជ្ញចឹងនិយាយដូចអ្នកប្រាជ្ញចឹងបរិសតបរិយន្តិសម្បទាចេះដឹងយល់សេចក្តីនឹងគឺបកែតែហ្មងប៉ុន្តែអកុសលសតឆេកភាវៈឆ្លៀសវៃចេះចាំកត់ស្អីក៏បានដែរបដិពលៈភាវៈមានសមត្ថភាពប្រាប់បង្ហាញប៉ុន្តែសិតអកុសលមិច្ឆាញាណៈលោកប្រាប់នៅក្នុងបរមត្តទីបនីមហាដេកា
បើអ្នកមិនយកទៅអប់រំឲ្យអស់នៅអកុសលទាំងអស់នោះទេទីបំផុតប្រៀបបីដូចជាដើមចេកផ្លែហើយសម្លាប់ដើមអញ្ចឹងបានពុទ្ធសាសនាត្រូវការសិក្សាត្រូវការបប្រតិបត្តិត្រូវការឲ្យទម្លាប់នៅក្នុងពុទ្ធសាសនាដូចព្រះជាណាចក្រកម្ពុជាយើងអញ្ចឹងសំណាងណាស់ដែលយើងបានទទួលនៅពុទ្ធមណ្ឌលបាសនាទុរៈនៃស្ថាបនិកកូនខ្មែររបស់យើងអត់យកពីបរទេសដោយព្រះធម្មបាសនាសំទិនកេតធម្មោស្អីនោះយើងប្រទេសបាសនានេះដោយស្ថាបនិកបានកសាងសន្សំបន្តិចម្ដងរហូតដល់ពេលនេះយើងអាចចែករំលែកបានហើយរក្សាសមាធិវិបស្សនាប្រពៃណីវប្បធម៌របស់ខ្មែរធ្វើអញ្ចឹងរបស់ខ្មែរត្រូវនមស្ការត្រូវថ្វាយខ្លួនជាមួយគ្រូបាអាចារ្យត្រូវគោរពរតនត្រ័យត្រូវសមាទានសិលណាត្រូវចម្រើនសមថវិបស្សនាកម្មដ្ឋានតាមលំដាប់អត់ថាមកដល់ប្រទេសខ្មែរយើងថាអូមបាសនាគេយកបញ្ញាទេមិនបាច់គោរពពុទ្ធពធអីទេប្រសងអីទេបាច់ណាសមាទានអីសិលទេព្រោះអានឹងចិត្តហ្នឹងហើយជាធម្មៈអូមិនរបស់ខ្មែរអាហ្នឹងត្រូវការពីអញ្ចឹងបើយើងរត់តាមគេលឿនមនុស្សចូលចិត្តប៉ុន្តែទីបំផុតអត់សល់អីទាំងអស់ត្រូវសម្លាប់ប្រពៃណីវប្បធម៌របស់យើងទាំងអស់ដោយយើងអត់ដឹងខ្លួនចឹងការដឹកនាំគន្ធរៈក្តីបាសនាទរៈក្តីដូចវាគ្មិនលោកបានពោលពីខាងដើមសិតតែមានតំណាក់តំណងប្រពៃណីវប្បធម៌ពីដើមមកវប្បធម៌នេះអត់អាចដាច់បានទេវប្បធម៌មានទីតទៅវប្បធម៌នោះជាទីចម្រើនដោយប្រយោជន៍ដល់មនុស្សច្រើនគ្នាបានអត់មានវប្បដិសារីម៉ែយើងដែលមានវប្បធម៌ដាច់ពីរដ្ឋបហាមកដាច់មួយពីលន់ណុលមកដាច់មួយសិទ្ធិរដ្ឋធម្មនុញ្ញអីសដូរទាំងអស់ខ្មែរក្រហមមកដាច់មួយវប្បធម៌ដាច់ទាំងហ្នឹងធ្វើឲ្យមានបញ្ហាសុខភាពផ្លូវចិត្តហ្នឹងហើយរហូតដល់ពេលនេះដោយការសាងនៅសង្គមសន្តិភាពយូរអង្វែងប៉ុណ្ណឹងហើយហ្នឹងណានៅតែចង់អង្គើណាចឹងសន្តិភាពនេះសំខាន់ណាស់រាជរដ្ឋាភិបាលក៏លើកតម្កើងដូចជាពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធចឹងនៅក្នុងឱកាសនេះខ្ញុំកណាតមកភាពគ្រាន់លើកយកខ្លះក្នុងបរិបទបាសនាក្នុងបរិបទសន្តិភាពនិងការអភិវឌ្ឍផ្លូវចិត្តប៉ុន្តែបើមានសំណួរហ្នឹងហើយឲ្យសួរច្រើនវិញល្អជាងណានិមន្តព្រះអង្គណាញាតិញោមណាព្រះជគុណក៏បានវត្តបង្ហាញចប់ហើយជាបន្តទៅទៀតមានមួយសំណួរកណាចុងក្រោយណាមុនដល់យើងបិទកម្មវិធីម៉ោងឆាន់កណាចាស់អញ្ចឹងព្រះជគុណអង្គណាមានសំណួរអីសូមនិមន្តបើមិនមានទេកណាក៏សូមកណាប្រកេតមកសំណួរកណាចាស់មានលើកពហោះកណាចាស់បើមានមកលើកពហោះនិមន្តព្រះអង្គព្រះធម្មវិជារិមចន្ទរាកណាវិជាគណៈថ្មីកណាមុនទៀតMC យើងមីក្រូខាងលើនេះនៅកណ្ដាលអង្គការនេះមីក្រូខ្ញុំកណាសូមក្រាបថ្វាយបង្គំដល់ព្រះសង្ឃនាយកនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គសូមឲ្យលោកគ្រូជួយបើកបង្ហាញអំពីការយល់ខ្ទាស់គ្នាមួយចំនួននៅក្នុងសង្គមពុទ្ធសាសនាខ្មែរយើងសពថ្ងៃហ្នឹងមានការណែនាំបញ្យល់ថារឿងវិបស្សនាហ្នឹងអ្នកខ្លះគាត់ថាมันចាំបាច់ត្រូវការសមាធិអីទេហើយក៏បរិបត្តិវិបស្សនាតែម្ដងប៉ុន្តែក៏មានការប្រតិញប្រទងថាมันអាចវាចាក់នៅសមាធិបានទេព្រោះទៅតាមពុទ្ធដីកាទៅដោយដែលព្រះគ្រូបានលើកឡើងមកអញ្ចឹងតើតែមាន
សមាធិសិនទៅយថាភូតាំពជានិតិដែលជាតួវិបស្សនាដូច្នេះចង់ឲ្យគ្រូជួយបញ្យល់ឲ្យដាច់ឆ្លាស់ត្រង់កន្លែងហ្នឹងឬថាអាចជាគំនិតឲ្យពុទ្ធសាសនិកបានដឹងថាតើរឿងវិបស្សនាហ្នឹងអាចប្រឆាចនៅសមាធិបានដែរឬយ៉ាងណាដូចថាមិនចាំបាច់ទាមមានការវឹកហាត់សមាធិអីតែម្ដងទេគ្រាន់តែស្ដាប់ធម៌លក្ខណៈបោតជើងស្ដាប់ធម៌ឲ្យគាត់ត្រាស់ដឹងតើវាអាចទៅរួចដែរទេក្នុងសម័យបើប្រឆាចសមាធិណាសូមអរគុណណាអរគុណសំណួរចុងក្រោយក៏ដូចជាសរុបសេចក្តីដែរណាដោយសារយោងទៅតាមពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធដែលសម្ដែងនៅក្នុងសតិប្បដ្ឋានបដិបត្តិអញ្ចឹងកណ្ដាលម្ចាស់គ្រប់ព្រះអង្គឲ្យយល់អំពីពាក្យការចម្រើនបដិបត្តិបើគេនិយាយអំពីការចម្រើនសតិប្បដ្ឋានក៏ដូចចម្រើនអធិសិលអធិសមាធិអធិបញ្ញាដែរឬក៏ដូចប្រកបដោយមគ្គប្រកបដោយអង្គ8ដែរឬក៏ដូចគេពោលនៅវិសុទ្ធិទាំង7ដែរឬក៏ដូចគេពោលនៅក្នុងអីសមថកម្មដ្ឋានបស្សនាកម្មដ្ឋានដែរប្រន់តែព្រះសម្មាសម្ពុទ្ធប្រើនៅអត្ថសេចក្តីទៅតាមបរិបទនៃបុគ្គលផ្សេងផ្សេងចឹងសរុបមកនៅក្នុងសតិប្បដ្ឋានលោកបានបញ្ជាក់ថាការសិក្សាប្រតិបត្តិនៅក្នុងធម៌វិន័យរបស់ព្រះអង្គនេះទៅតាមអធ្យាស្រ័យទី1សមថយានិកាបុគ្គលខ្លះមានឧបនិស្ស័យតតអប់រំចិត្តរហូតទៅដល់ឈានសមាបត្តិជាបាតហើយបានចេញចាកពីអារម្មណ៍សមថៈចូលវិបស្សនាទៅអាចធ្វើឲ្យជាក់ច្បាស់នៅបរមត្តធម៌រូបបរមត្តនាមបរមត្តទៅតាមលំដាប់នៃញាណនេះយោគីខ្លះជាសមថៈយានិកៈនឹងធ្លាប់សន្សំច្រើនមកហើយតទៅមានសមថៈនេះជាបាបយោគីទី2វិបស្សនាយានិកៈវិបស្សនាយានិកៈក្នុងយោគីខ្លះមួយចំនួនលោកសន្សំនៅក្នុងវិបស្សនាប៉ុន្តែត្រូវមានខណកសមាធិឬក៏ឧបចារសមាធិដែរហ្នឹងឯងអត់បាច់ទៅរកឈានសមាបត្តិទេជាខណកសមាធិឬក៏ឧបចារសមាធិឲ្យចិត្តនឹកពីនិវរណៈហើយទ្រោមចុះជាគណៈមួយផ្នែកហើយក៏ចិត្តនឹងស្អាតបរិសុទ្ធបង្អោនទៅរកវិបស្សនានេះជាវិបស្សនាជានិកៈឯចំណែកអង្គបានបញ្ជាក់ថាតើយើងសពថ្ងៃនេះត្រឹមតែស្ដាប់ធម៌ហើយសម្រេចនៅវិបស្សនាមគ្គផលបានទេយើងនឹកទៅរកខាងដើមថាសម័យព្រះសបោណាឧបកតិតញ្ញូបុគ្គលវិបច្ចេតញ្ញូបុគ្គលដែលកសាងមួយសែនកាប់បានជួបព្រះសម្មាសម្ពុទ្ធស្ដាប់ត្រូវបានសម្រេចភ្លាមឬក៏ពី3ថ្ងៃសម្រេចភ្លាមជាវិចេតញ្ញូបុគ្គលប៉ុន្តែយើងនយៈបុគ្គលត្រូវសន្សំសិលសមាធិបញ្ញាញាតិញោមតាំងពីទានផងសិលផងសមថៈផងវិបស្សនាផងយើងត្រូវសន្សំបងសូវសន្សំទើបធ្វើឲ្យឧបនិស្ស័យរបស់យើងនឹងជះខ្លាហ្នឹងណាជះខ្លាស្អាតបរិសុទ្ធបានទៅឃើញនៅបរមត្តធម៌ផុតចាកអំពីបញ្ញត្តិបើញាណនឹងអត់កើតទេអត់ស្គាល់ទេបរមត្តនេះអត់ស្គាល់ទេបរមត្តរូបបរមត្តនាមបរមត្តនេះដែលជាសំណុំនៃកលបៈដ៏ល្អិតបើញាណនឹងកើតឡើងវិបស្សនាញាណនឹងកើតឡើងទើបស្គាល់បរមត្តប៉ុន្តែបើញាណនឹងអត់ស្គាល់ទេត្រឹមតែសមតិត្រឹមតែរូបត្រឹមតែនាមត្រឹមតែអនិច្ចំទុក្ខំអនត្តាចេះពោលតាមព្រះសម្មាសម្ពុទ្ធប៉ុន្តែសច្ចភាពនៃការពាល់ត្រូវក្នុងសភាវៈធម៌ពិបាកទៅរួចឬក៏មិនអាចទៅរួចនៅក្នុងបច្ចុប្បន្នភាពជានិយបុគ្គលដែលត្រូវសន្សំត្រូវសន្សំមានច្រើនទៅតាមទស្សនៈរបស់អាចារ្យ
ប៉ុន្តែទៅតាមអាចារ្យដែលធំមានបទពិសោធន៍គ្រប់បែបយ៉ាងលោកថាសម័យយើងនេះអត់អាចត្រឹមស្ដាប់ហើយសម្រាប់មគ្គផលដូចជាឧបដិតញ្ញូបុគ្គលវិបច្ចតញ្ញូបុគ្គលទេទៅសន្សំតិចបើត្រឹមតែស្ដាប់អ្នកស្ដាប់ឥឡូវហ្នឹង30ឆ្នាំជាងហើយនៅតែដែរ20ឆ្នាំជាងហើយនៅតែដែរហ្នឹងហ៎អត់ទេប៉ុន្តែចេះនិយាយធ្វើម៉េចអនិច្ចំទុក្ខអនត្តាធ្វើម៉េចសង្ខារនឹងវាមិនទៀងចេះនិយាយចឹងដែរផុតពីមុខគេទៅនិយាយទៅយំហ៊ូដែរហ្នឹងឯងអត់បានអីទេហ្នឹងហើយអត់បានអីទេចឹងគណៈចម្លើយប៉ុណ្ណឹងបងអស់ហើយចឹងគណៈណាម្ចាស់គ្រប់ព្រះអង្គតាមពិតចង់ចូលរួមខ្លះដែរប៉ុន្តែអត់មានពេលមិញណាសំណួរព្រះអង្គមិញល្អសួរវិញចង់សួរនៅក្នុងពាក្យសមាធិណាព្រោះនៅសមថកម្មដ្ឋានបស្សនាកម្មដ្ឋានអត់សួរគេណាព្រោះបានមើលនឹងកម្មដ្ឋានតើការប្រតិបត្តិណាខុសគ្នាឬដូចគ្នាណាសូមអរគុណណាសមាធិតាមពិតសមាធិនេះយើងឲ្យយល់ពីថាសមាធិនឹងមានលក្ខណៈយ៉ាងម៉េចអង្គធម៌យ៉ាងម៉េចសមាធិនឹងសមថៈអង្គធម៌បស្សទ្ធិឯសមាធិអង្គធម៌ឯកកតាការតម្កល់ចិត្តនឹកនៅក្នុងអារម្មណ៍តែមួយឲ្យឈ្មោះថាសមាធិហើយសមាធិនេះមានលក្ខណៈក្នុងការកម្ចាត់បង់នៅសេចក្តីរាយមាយជាលក្ខណៈមានការដែលធ្វើឲ្យចិត្តរបស់យើងមិនរាយមាយអាការៈប្រកបរបស់សមាធិគឺមិនញាប់ញ័រនៅក្នុងអារម្មណ៍រូបសម្លេងក្លិនរសផុតភៈមិនញាប់ញ័រមិនរាយមាយមិនល្វើល្វាយអាការៈប្រកបហើយសមាធិនេះមានសេចក្តីសុខជាហេតុចិត្តអញ្ចឹងពាក្យថាសមាធិនិងកម្មដ្ឋានពាក្យហ្នឹងខុសគ្នាសមាធិនៃមួយដោយឡែកកម្មដ្ឋានគ្រាន់តែពាក្យមកពីកម្មដ្ឋានអ្នកឋានអ្នកនឹងប្រែតែទីតាំងកន្លែងកម្មក្នុងទីនេះសំដៅយកកិច្ចក្នុងការធ្វើចិត្តឲ្យតាំងនៅក្នុងកុសលកម្មនៅក្នុងនេះវាខុសអំពីកម្មដែលធ្វើដោយកាយនេះធ្វើដោយចិត្តកម្មដ្ឋានវាខុសអំពីការដ្ឋាននេះធ្វើតាមផ្លូវចិត្តអញ្ចឹងផ្លូវចិត្តនឹងធ្វើតាមអីថាសមាធិថាសមាធិនឹងធ្វើយ៉ាងម៉េចថាសមាធិគឺការអប់រំចិត្តឲ្យតាំងនៅក្នុងអារម្មណ៍តែមួយជាកុសលណាសមាធិហ្នឹងសមាធិហ្នឹងប៉ុន្តែសមាធិនេះយើងក៏ចាត់ចូលទៅក្នុងអីនៅក្នុងអារម្មណ៍ពីរនៅក្នុងអារម្មណ៍ណាអារម្មណ៍ណាឈាននិងលក្ខណោបនិឈានសមាធិមានអារម្មណ៍ពីរមានទាំងអារម្មណោបនិឈានមានទាំងលក្ខណោបនិឈានពេលណាដែលចិត្តរបស់យើងបានស្អាតបរិសុទ្ធហើយតាំងនៅក្នុងអារម្មណ៍តែមួយហើយមានលក្ខណៈមួយជាអារម្មណ៍របស់សមថៈអារម្មណ៍មួយជាអារម្មណ៍របស់វិបស្សនាជាលក្ខណោបនិឈាន
ទៅសម្លឹងទៅឃើញនៅរូបបរមត្តនាមបរមត្តទៅតាមសភាពពិតនៃសច្ចធម៌ទុក្ខេញាណังបានដល់រូបបរមត្តចិត្តបរមត្តនាមចេតសិកបរមត្តដែលជាអារម្មណ៍របស់វិបស្សនានឹងឯងនេះជាសមាធិហើយសមថៈនឹងសំដៅយកសមថៈ40នឹងឯងនេះគណៈប្រកេនប៉ុណ្ណឹងប៉ុន្តែនៅនៃជាច្រើនទៀតហ្នឹងណាវាតកតងទៅលើកិច្ចការវត្តប្រតិបត្តិហ្នឹងវាជាចំណែកណាអស់ហើយបងគណៈសុំ2នាទីឆ្លើយនឹងសម្ដេចព្រះពុទ្ធជ័យមុនីព្រោះអាចច្បល់ឆ្លើយទៅទៅវាច្បល់ទៅហ្នឹងយើងខ្មែរយើងនិយាយពីថាសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានអញ្ចឹងសម្ដេចពុទ្ធជ័យមុនីសួរថាអីគេសមាធិអីគេកម្មដ្ឋាននោះអញ្ចឹងកម្មដ្ឋានហ្នឹងគ្រាន់តែជាឈ្មោះហៅកតុយទេដែលសំខាន់គឺសមាធិសមាធិហ្នឹងគឺសមថៈហ្នឹងឯងគាត់ថាអង្គធម៌ខុសគ្នានឹងសមាធិនិងសមថៈហ្នឹងគាត់អង្គធម៌ខុសគ្នាទេសមាធិនិងសមថៈហ្នឹងតែមួយទេដែលមានអារម្មណ៍40មានតាំងពីអនុសតិ10សូម10ជាដើមអញ្ចឹងគេហៅសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានកម្មដ្ឋាននេះនៅក្នុងសមថៈក៏គេហៅកម្មដ្ឋានដែរក្នុងវិបស្សនាក៏គេហៅកម្មដ្ឋានដែរប៉ុន្តែកម្មដ្ឋានយើងប្រែមកជាទីតាំងនៃការធ្វើកម្មនៃការធ្វើអំពើអញ្ចឹងគាត់ឈ្មោះហៅទេសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានអញ្ចឹងសម្គាល់មួយទៀតថាស្អីសមថៈគឺសមាធិសម្ដៅដល់ការដែលធ្វើចិត្តឲ្យស្ងប់តែមួយយ៉ាងប៉ុណ្្នឹងឯងមិនតាន់បានដល់ទៅកម្ចាត់នៅអនុស្សយកិលេសអីទេបើបដិសន្ធិវិញនៅក្នុងមនុស្សលោកទេវលោកព្រហ្មលោកនៅក្នុងថ្នាក់សមាធិមិនតាន់ដល់ទៅពៀនទេនៅក្នុងថ្នាក់វិបស្សនាទើបកម្ចាត់នៅអនុស្សយកិលេសទាំង10មានសកាទេជាដើមរហូតដល់វិជាជាខាងចុងសម្រាប់នៅមគ្គផលជាន់ខ្ពស់អញ្ចឹងសរុបមកបើយើងចែកថាសមាធិនិងវិបស្សនាទើបបានឈ្មោះតែខុសគ្នាឯកម្មដ្ឋានវាជាឈ្មោះហៅខាងចុងសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានអញ្ចឹងវាបែកអញ្ចឹងចែកអញ្ចឹងកម្មដ្ឋានគ្រាន់ជាទីតាំងនៃការធ្វើអំពើអីថាអំពើសមាធិនេះដែលយើងធ្វើទៅសមាធិធ្វើចិត្តស្ងប់សមថៈនឹងស្ងប់ហ្នឹងហើយធ្វើស្ងប់ប៉ុណ្ណឹងទេប៉ុន្តែបដិសន្ធិនឹងវាខុសកន្លែងគ្នានរណាធ្វើបែបរូបធាននរណាអរូបធានរូបធានទៅកើតក្នុងព្រហ្មលោកមានរូបទៅអរូបធានក្នុងព្រហ្មលោកអត់រូបទៅអាហ្នឹងហើយបើទៅឧបចារសមាធិមនុស្សទៅទេវតាខ្លះទៅអាហ្នឹងកន្លែងបដិសន្ធិអញ្ចឹងយើងបែងចែកសមាធិនិងវិបស្សនាខុសគ្នាមកហើយកម្មដ្ឋានជាឈ្មោះហៅទេសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានដល់ហ្នឹងដែរហើយសមថៈចុះសមថនិងសមាធិវាខុសថាវាដូចគ្នាអាហ្នឹងជួយទៅចិត្តឲ្យស្ងប់បើថាបដិសន្ធិវាខុសវិបស្សនាវាថាសម្រាប់មកកម្ចាត់នៅអនុស្សយកិលេស10បានហើយអាហ្នឹងនៅពៀនហើយនៅពៀនជាតិនឹងត្មងអញ្ចឹងថាសោតាតំណាបដិសន្ធិតំណានៅប្រមាណជាតិសក្តិនៅប្រមាណជាតិអនាគានៅប្រមាណជាតិអាហ្នឹងវាចែកប៉ុណ្្នឹងទេអញ្ចឹងសរុបរួមមកចង់និយាយថាពាក្យកម្មដ្ឋាននេះជាពាក្យដែលគេហៅខាងចុងនៃសមថៈនិងវិបស្សនាប៉ុណ្្នឹងទេរីឯសមថៈនិងសមាធិវាដូចគ្នាហើយសមាធិនិងវិបស្សនានេះទៅវាខុសគ្នាអ្នកដែលឈានទៅដល់វិបស្សនាគួរចំណានសមាធិសិនដើម្បីឲ្យចិត្តនឹងវាថ្នាក់ប៉ុន្តែដែលគេបញ្ញាចាក់វាខ្លាំងនោះចាស់ខ្លាហើយនោះគេឈានយកវិបស្សនាតែម្ដងតែអានឹងអខតញ្ញូបុគ្គលដោយព្រះធម្មបស្សនាបញ្ជាក់ខាងដើមបល័យហ្នឹងឲ្យដំបបាក់ស្ដាប់បន្តិចព្រោះអានឹងវាសិក្សាស៊ីជំរឹងបន្តិចដែរអខតញ្ញូបុគ្គលជំនាន់ព្រះអីនោះអកសាវៈអីនោះ
đôi lục điệp đôi chia cà chua đã về ban đổ màu parastic còn là ngày ra màu búp ban liềm dạng nào mình ok để cho nhu bột cố còn đó cả toàn pe hai bộ bột đây ông sầm đây nó mắt tìm mà bao tìm áo ban sầm đây hạt mẹ đặt vào là ok để tay nhu bột cố bị bay tay nhu bột cố bị bay ngay cởi máu sầm đây tới tới bàn đó tay dương cái này giờ bột cố và tập para bột cố nó thử ca sắc xa riêng sâu thử cao bát trơn mình aiចូលទៅបានសម្រេចអ្នកផលភ្លាមនេះត្រូវការវឹកហាត់ចិត្តត្រូវការអប់រំចិត្តត្រូវធ្វើចិត្តឲ្យស្ងប់តាមរយៈសមាធិសិនហើយបានចូលទៅបស្សនាអានឹងបានដើរទៅវាដំណើរនោះវាអាចជោគជ័យបើមិនចឹងទេអាចបញ្ហាអញ្ចឹងសរុបមកប៉ុណ្ណឹងសមថៈនឹងសមាធិកម្មដ្ឋានអបក